សួស្តីកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ជម្រាបសួរមេត្តាបេតាសិស្សទាំងអស់ជាទីរាប់អានថ្ងៃនេះជួបខ្ញុំសាជាថ្មីទៀតហើយនៅក្នុងការអានស្រៈទាំង23តួនៅក្នុងភាសាខ្មែរយើងចូលកូនកូនអានជាមួយលោកគ្រូទាំងអស់គ្នាស្រៈអាស្រៈអេស្រៈអៃស្រៈអឺត្រអើត្រអុត្រអូត្រអ៊ូត្រអើត្រអឺត្រអ៊ីត្រអេត្រអែត្រអៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អ៊ំត្រាក់អាំត្រាក់អះត្រាក់អូសត្រាក់អេះត្រាក់អោះត្រាក់អាត្រាក់អេត្រាក់អៃត្រាក់អឺត្រាក់អឺត្រាក់អូត្រាក់អូត្រាក់អ៊ូត្រាក់អើត្រាក់អឺត្រាក់អ៊ីត្រាក់អេត្រាក់អែត្រាក់អៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អ៊ំត្រាក់អាំត្រាក់អះត្រាក់អូត្រាក់អេះត្រាក់អោះត្រាក់អាត្រាក់អេះត្រាក់អៃត្រាក់អឺត្រាក់អឺត្រាក់អូត្រាក់អូត្រាក់អ៊ូត្រាក់អើត្រាក់អឺត្រាក់អ៊ីត្រាក់អេត្រាក់អែត្រាក់អៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អ៊ំត្រាក់អាំត្រាក់អះត្រាក់អូសត្រាក់អេះត្រាក់អោះ